អាហ្នឹងចំណុចទៅខ្ញុំកណាហ៊ាននិយាយថារដ្ឋាភិបាលហ្នឹងមិនយល់ចិត្តទុកដាក់ខ្លៃហ្នឹងហ្មងមានមន្ត្រីមួយរូបគាត់និយាយថាបើបងប្អូនយើងមិនចង់ចូលអាក្រុម CLV ហ្នឹងទេបងប្អូននាំគ្នាទៅឲ្យច្រើនហ្នឹងបងមានលឺសូរគាត់និយាយថាអើចឹងនាំគ្នាទៅទស្សនកិច្ចនាំគ្នាទៅនងហ្នឹងឲ្យច្រើនហ្នឹងគ្រិបបងមើលមកវាចោតទៅលើប្រជាជនចឹងមិននាំគ្នាទៅនងហ្នឹងវិញហើយសូរថាបើបងប្អូនយើងមិនចាំបាច់ទៅនៅទេឲ្យតែរដ្ឋាភិបាលហ្នឹងយកដើមទុនទៅជួយយកចំណេះដឹងទៅផ្សារព្រោះនៅទីនោះហើយយកការអភិវឌ្ឍការអភិវឌ្ឍហ្នឹងឲ្យទៅដល់ទីនោះសួរប្រជាជននៅទីនោះចំណងប្រជាជនប៉ុណ្ណឹងគាត់អភិវឌ្ឍទីនោះបានជោគជ័យគ្នាន ៅក្នុងច្បាប់អន្តរជាតិក្រោយពីពេលឆ្នាំ1945ហ្នឹងព្រោះមានឃើញពាក្យមួយគេប្រើថាពាក្យ slave slave ពាក្យ slave ពាក្យ slave ហ្នឹងគេហៅថាអតិសកោទាសកោមនុស្សដែលត្រូវបានគេចាប់យកទៅធ្វើទេសកោហ្នឹងដល់អត់មានយកកម្រៃអីទេយកទៅប្រើទៅទេតែម្ដងអាហ្នឹងជាចំណុចមួយដែលអង្គការសហប្រជាជាតិហ្នឹងអ្នកដែលគេមានការអាណត្តិសូទៅដល់ជនដែលគ្រោះថ្នាក់ទាំងអស់ជួបនៅហានិភ័យទាំងអស់ដែលត្រូវបានអាចារ្យធម៌មួយចំនួនដែលតែងតែយកអាចារ្យសឹកយកមកប្រើឲ្យចាប់ប្រើយកប្រើធ្វើជាទេសកលមិនត្រឹមតែធ្វើទេសកលដល់អត់គិតថ្លៃហើយថែមទាំងធ្វើទរណកម្មទរណត្រីរហូតដល់អ្នកខ្លះហ្នឹងស្លាប់បោះបង់ចោលជីវិតជាដើមហ្នឹងគឺច្រើនណាស់អញ្ចឹងហើយបានអង្គការសហជីវជាតិគេមើលឲ្យចំណុចឃើញថាចំណុចហ្នឹងមិនមែនជាចំណុចមនុស្សជាតិហើយមនុស្សធម៌ហ្នឹងដើម្បីឲ្យវាអាចរីចម្រើនទៅមុខបានទៀតទេអញ្ចឹងគេបង្កើតច្បាប់ហ្នឹងក្រោយពីពេលឆ្នាំ1945សង្គ្រាមលោកលើកទី2ចប់គេចិញ្ចជាច្បាប់អន្តរជាតិហ្នឹងតែម្ដង48ឆ្នាំ1948ចាប់ដើមមានអង្គការមួយចំនួនដែលជាអ្នកប្រាជ្ញមួយចំនួននៅលើសកលលោកហ្នឹងគេបានរួមគ្នាមកបង្កើតទៅជាច្បាប់ហ្នឹងមួយដើម្បីហេតុផលយ៉ាងណាគឺបំបត្តិនៅភាពអស្ចារ្យទាំងអស់ហ្នឹងការរើសអើងមនុស្សសិទ្ធិមនុស្សឬអើងប្រជាជនដែលក្រៃក្រោឬអើងមនុស្សដែលគ្មានចំណេះដឹងគ្រប់គ្រាន់ទាំងអស់នោះប្រៀបបានដូចសង្ខ័យនេះយើងមើលឃើញថាមនុស្សទាំងឡាយដែលកំពុងតែវិវត្តទៅរួចអារឿងហ្នឹងដែរហ្នឹងហើយប្រទេសមួយចំនួនហ្នឹងកំពុងវិវត្តទៅនោះវិញមានន័យថាអង្គការសហប្រជាជាតិនេះជាច្បាប់អន្តរជាតិស្ដីពីសិទ្ធិមនុស្សសិទ្ធិជនជាតិដើមសិទ្ធិការអភិវឌ្ឍប្រកបដោយចីរភាពហ្នឹងមកដើម្បីកាត់បន្ថយនៅរឿងទាំងអស់ហ្នឹងបែរទៅជាវាមិនអញ្ចឹងទៅវិញបែរទៅជាប្រទេសមួយចំនួនហ្នឹងវិវត្តទៅរួចអាសក្តីអន្តរាយទៅក្រោយពីពេលឆ្នាំ1945ទៅវិញណាវាទៅជាអញ្ចឹងអញ្ចឹងជាពិសេសយើងមើលឃើញថាឧទាហរណ៍ដូចប្រទេសកម្ពុជាឬក៏ប្រទេសភូមាជាដើមអញ្ចឹងរដ្ឋាភិបាលនាំពឹងលើអំណាចផ្ដាច់ការរបស់ខ្លួនហ្នឹងទៅផ្លន់យកនៅដីស្រែចម្ការរបស់ប្រជាជនធ្វើឲ្យប្រជាជនហ្នឹងខ្លាចទៅជាទេសកលហ្នឹងទៅម្ដងឥឡូវឧទាហរណ៍ថារដ្ឋាភិបាលហ្នឹងចង់អភិវឌ្ឍចង់អភិវឌ្ឍប្រទេសក៏ប៉ុន្តែពេលដែលមិននឹងអភិវឌ្ឍនឹងនៅច្បាប់អន្តរជាតិគេឲ្យសិក្សាអំពីការប៉ះពាល់ទៅមុនផលប៉ះពាល់ទាំងអស់ទៅលើផលដំណាំទៅលើរបស់ទាំងឡាយដែលប្រជាប្រដ្ឋនឹងតាំងពីដូនតារបស់គាត់មកណាជីវភាពរស់នៅរបស់គាត់នឹងតាំងពីដូនតាទៅតាមទម្លាប់ទំនៀមទម្លាប់របស់គាត់នឹងវាតែកទងជាមួយនឹងច្បាប់ហ្នឹងគេថាទល់តែវាយមើលនៅលើសិក្សានៅលើការផលប៉ះពាល់ទាំងអស់នោះសិនមិនយើងអភិវឌ្ឍឬក៏យើងយកដៃប្រជាជននៅទីនោះឲ្យទៅក្រុមហ៊ុនណាមួយទៅអភិវឌ្ឍស្អីមួយដើម្បីឲ្យប្រទេសនឹងរីកចម្រើនទោះតែប្រជាជននឹងបានផលពីនឹងទោះតែប្រជាជននឹងបានផលពីនឹងដែរហើយផលហ្នឹងយកមកប្រៀបធៀបជាមួយនឹងវត្ថុទាំងឡាយដែលកាត់មានពីដូនតាហ្នឹងតើវាទល់រយៈភាពគ្នាទេបើថាយកមកអភិវឌ្ឍមិនទល់រយៈភាពទេធ្វើឲ្យប្រជាជននៅទីនោះក្រៃក្រោក៏គេមិនអភិវឌ្ឍដែរគេមិនអាចតំណងការក្រុមហ៊ុននឹងមកចូលរុករៀនទន្ទ្រានដីលើដីដូនតាដីសការៈបូជាដីសការៈទីសការៈបូជាឬក៏ដីពីសម័យកាលរបស់ឪពុកម្ដាយគាត់ទុកមកឲ្យនេះអញ្ចឹងមានន័យថាកណាយើងយកអាជ្ញាធរសឹកនឹងយកមកអនុវត្តភ្លាមភ្លាមមិនមានការសិក្សាការផលប៉ះពាល់ឡើងទេប្រទេសនឹងមិនអាចរីកចម្រើនទៅបានទេវាវិវត្តទៅរួចអាសម័យកាលឆ្នាំ1945សង្គ្រាមលោកលើកទី2វិញចាប់មនុស្សយកទៅធ្វើទេសកលហើយឥឡូវប្រជាជនខ្មែរមួយចំនួនស្រែកទង្ហោយំគ្រប់កន្លែងទាំងអស់ដោយការងារអភិវឌ្ឍរបស់រាជរដ្ឋាភិបាលកម្ពុជាហ្នឹងមិនត្រឹមតែអភិវឌ្ឍឲ្យប្រជាជនហ្នឹងបានរីកចម្រើនទេអភិវឌ្ឍទៅរួចប្រជាជនហ្នឹងខ្លាយទៅជាទេសកលទាំងអស់ឥឡូវប្រជាជនហ្នឹងបើសិននៅតំបន់ហ្នឹងខ្លាយទៅជាតំបន់អភិវឌ្ឍមានពិតឲ្យទៅក្រុមហ៊ុនអស់ប្រជាជនមានកន្លែងណាធ្វើទៀតមានដីស្រែណាធ្វើទៀតមានកន្លែងណាបង្កើនផលនឹងទៀតអញ្ចឹងនេះប្រជាជនហ្នឹងទៅសម្រាប់ចិត្តទៅធ្វើទេសកលគេហើយណាហើយគេឲ្យប្រមាណយកប៉ុណ្ណឹងហើយដល់ពេលហ្នឹងបងប្អូនត្រូវដឹងថា
ឧទាហរណ៍ដល់ក្រុមហ៊ុន CLV អញ្ចឹងបើសិនគេគេបានសម្រាប់ជោគជ័យទៅគោលការណ៍អភិវឌ្ឍតំបន់ត្រីកោនឹងមានអាអ្នកដែលល្អល្អអ្នកដែលមានចំណេះដឹងគ្រប់គ្រាន់វាមកធ្វើលើតកែលើយើងវាមកធ្វើអ្នកបញ្ជាយើងបញ្ជាជនទៅតាមស្រែចម្ការដែលមានដីមានស្រែនៅទីនោះហ្នឹងវាទៅខ្លាយទៅជាអ្នកទៅធ្វើកម្មករវិញហើយទៅធ្វើកម្មករនៅទីនោះហ្នឹងទាល់តែគេឲ្យកម្រៃប៉ុណ្ណាយកប៉ុណ្ណឹងបើគេមិនឲ្យគ្មានការងារធ្វើហើយអញ្ចឹងកាត់ផ្ដាច់ញាចិត្តទៅតែទៅធ្វើដោយតេសកោអញ្ចឹងតេសកោសម័យយើងនេះវាមិនមែនតេសកោសម័យបុរាណចាប់មនុស្សចងយកទៅឲ្យវាយបណ្ដាបណ្ដាទៅឲ្យធ្វើដោយសម័យដើមទេវាតេសកោសម័យនេះសម័យឲ្យតម្លៃថោកធ្វើឲ្យប្រជាជនហ្នឹងមិនអាចរស់រៀនរស់រួចទៅតាមអាសម័យកាលមួយតម្លៃនៃការងារប្រើមនុស្សហ្នឹងវាមិនសមស្របទៅលើគោលនយោបាយរបស់អង្គការសហប្រជាជាតិដែលគេចេញមកស្តង់ដារគេហ្នឹងទៅឲ្យមនុស្សលើសពី2ដុល្លារឡើងទៅក្នុងមួយថ្ងៃហើយក្នុងប្រទេសខ្មែរសប្តាហ៍នេះអ្នកខ្លះរស់បានតែ 10,000 20,000 រស់ខ្លះរស់បាន 4 5,000 អីចឹងអាហ្នឹងវាមិនទៅជាតេស្តស្គាល់បាត់ទៅហើយហ្នឹងជាចំណុចមួយដែលយើងមើលឃើញថាប្រទេសមួយចំនួនមិនត្រឹមតែយកអាច្បាប់អង្គការសហប្រជាជាតិទៅអភិវឌ្ឍទេដើម្បីឲ្យប្រទេសហ្នឹងជឿនលឿនទេបែរទៅជាយកអាច្បាប់ហ្នឹងទៅរំលោភសិទ្ធិលើប្រជាជនហ្នឹងទៅវិញណាអញ្ចឹងយើងមើលប្រទេសខ្មែរសប្តាហ៍ថ្ងៃហ្នឹងយើងគេបានបញ្ជាក់ថាប្រជាជនខ្មែរជាប្រជាជនមួយដែលមិនចេះធ្វើអីហើយខ្វះចំណាញសួរថាប្រជាជនបើខ្វះចំណាញហេតុអីប្រជាជនខ្មែរយើងអាចរស់រៀនមានជីវិតហើយមានវិធីសាស្ត្រដល់ថ្នាក់ទៅរស់ស៊ីនៅប្រទេសក្រៅបានមានអ្នកខ្លះដូចពួកយើងអញ្ចឹងសម័យកាលមួយដែលមិនជឿលឿននៅប្រទេសវៀតណាមហ្នឹងឲ្យពួកយើងខ្លាចទៅជាអ្នកមើលក្បីមើលគោហេតុអីបានមកប្រទេសអូស្ត្រាលីប្រទេសគេផ្ដល់សិទ្ធិឲ្យយើងគ្រប់គ្រាន់ហេតុអីបើយើងមានចំណេះដឹងដូចគេដែរចំណេះថាមនុស្សយើងឲ្យតែមានគ្រួក្បាលហើយមានអាប្រព័ន្ធគ្រួក្បាលហ្នឹងវាមានការងារបណ្ដោះបណ្ដាលទៅតាមចរន្តអប់រំរបស់វាត្រឹមត្រូវវាចេះដូចតែគ្នាទេក៏ប៉ុន្តែគាត់ទៅថានៅក្នុងសម័យកាលដែលយើងរស់នៅក្នុងប្រទេសមួយដែលមិនឲ្យឱកាសយើងទេរហូតដល់ព្រោះវិធីសាស្ត្រជាច្រើនយ៉ាងទៀតដើម្បីបំបត្តិការចេះដឹងរបស់យើងមិនឲ្យយើងអភិវឌ្ឍគួរក្បាលយើងទៅបានហ្នឹងជាចំណុចមួយដែលយើងមើលឃើញថានៅក្នុងប្រទេសមួយចំនួនសប្តាហ៍នេះជាពិសេសនៅតំបន់អាស៊ីយើងតំបន់អាស៊ីយើងជាពិសេសបងមើលមានប្រទេសខ្មែរប្រទេសលាវភូមាបង់ក្លាដេសអីជាដើមសិតតែប្រទេសរដ្ឋាភិបាលហ្នឹងនាំប្រជាជនហ្នឹងទៅរកអាសម័យកាលមួយក្រោយពីពេលសង្គ្រាមលោកហ្នឹងកើតហើយទៅប្រជាជនហ្នឹងខ្លាចទៅជាអាទេសកោហើយឥឡូវសប្តាហ៍ហ្នឹងដូចរលើកឡើងថានៅឆ្នាំ2030ហ្នឹងវាប្រជាជនអាច6000 600លានអ្នកអាចខ្លាចខ្ញុំគិតថាវាអាចលើសហ្នឹងមកអំពីបើរដ្ឋាភិបាលមួយចំនួនចេះតែយកអាជ្ញាធរសឹកហ្នឹងយកមកប្រើប្រាស់មិនអភិវឌ្ឍទៅប្រកបដោយចីរភាពហ្នឹងទេអញ្ចឹងបានអង្គការសហជីវជាតិគេមានច្បាប់មួយជិញអាការអភិវឌ្ឍប្រកបដោយចីរភាពហ្នឹងគេមើលឃើញថាប្រទេសមួយចំនួនកំពុងតែអភិវឌ្ឍថយក្រោយអញ្ចឹងបានគេយកអាទិសដៅទាំងអស់អាតេលេហេកមួយចំនួនអាសុចនាករដែលបង្ហាញផ្លូវអរដ្ឋាភិបាលហ្នឹងគឺធ្វើវិធីសាស្ត្រផ្សេងកុំឲ្យធ្វើវិធីសាស្ត្រនោះដែរទៀតអាហ្នឹងច្បាប់នៃការអភិវឌ្ឍប្រកបដោយជីវភាពនេះគឺគេចង់បង្ហាញថាពួកអ្នកឯងទាំងអស់ប្រទេសដែលមួយចំនួនហ្នឹងកំពុងដើរខុសផ្លូវហើយក៏ប៉ុន្តែគេមិននិយាយយ៉ាងនេះគេបង្កើតច្បាប់មួយផ្សេងទៀតដើម្បីទៅទប់ទល់លើរឿងហ្នឹងអញ្ចឹងគេរុញច្បាប់ការអភិវឌ្ឍប្រកបដោយជីវភាពហ្នឹងចូលទៅក្នុងប្រទេសមួយចំនួនហ្នឹងដើម្បីបញ្ជាក់ប្រាប់ឯងថាអ្នកឯងកំពុងដើរច្បាប់ទាំងឡាយនោះខុសអ្នកឯងគួរតែយកច្បាប់នេះមួយទៀតទៅដើម្បីទៅអភិវឌ្ឍប្រទេសហ្នឹងបានអាចរីកចម្រើនទៅបានអញ្ចឹងចំណុចមួយចំនួនតែកតួជាមួយនឹងការងារណែនាំរបស់អង្គការសហប្រជាជាតិគេមិនដែលបញ្ជូនមនុស្សទៅរំលោភសិទ្ធិទៅលើប្រទេសណាមួយទេគេគោរពសិទ្ធិហ្នឹងក៏ប៉ុន្តែគេបញ្ជូនច្បាប់ហ្នឹងទៅក៏ប៉ុន្តែសំខាន់ប្រទេសហ្នឹងតើព្រមយល់ព្រមយកច្បាប់ហ្នឹងទៅប្រើដែរអត់អញ្ចឹងដូចប្រទេសវៀតណាមអញ្ចឹងបើយើងនិយាយថាយើងជាអ្នកគូនខ្មែរក្រមទាំងអស់គ្នានៅទីនោះអត់មានទទួលបានផលប្រយោជន៍អ្វីអំពីរដ្ឋាភិបាលហ្នឹងទេអញ្ចឹងការអភិវឌ្ឍរបស់រដ្ឋាភិបាលកំពុងតែដើរថយក្រោយយើងបញ្ជាក់ប្រាប់វាធ្វើបង្ើកន្តើយគ្នាអញ្ចឹងយើងមានតែបញ្យលអបជាជនយើងវិញមានតែវិធីសាស្ត្រមួយគាត់បញ្យលអបជាជនហើយបានយល់ដឹងអំពីថាសិទ្ធិរបស់ខ្លួនហ្នឹងត្រូវបានគេចន់ឈ្លីត្រូវបានគេចន់ឈ្លីហើយបងប្អូនយើងមិនត្រូវនៅបង្ើកន្តើយទៀតទេនាំគ្នាពួកវិធីសាស្ត្រដើម្បីเตรียมតែអាសិទ្ធិទាំងមកវិញអញ្ចឹងសំខាន់គេសួរថាចុះហេតុអីបានយើងមិននាំគ្នាបញ្យលពីសិទ្ធិមនុស្សទៅបញ្យលពីការអភិវឌ្ឍប្រកបដោយចេរភាពទៅថាអាការងារបញ្យល
ការអភិវឌ្ឍប្រកបដោយចីរភាពណាដោយសារអង្គការសហជីវជាតិគេមើលឃើញអាច្បាប់អន្តរជាតិដែលស្ដីពីសិទ្ធិមនុស្សនោះវាអត់បានអត់បានអនុវត្តវាមិនបានវាមិនបានអនុវត្តវាអនុវត្តទៅវាតិចតួចមែនទែនដោយសារការយល់ទៅគ្រាន់តែយកជំនួយតែប៉ុណ្ណោះក៏ប៉ុន្តែយល់ទៅអភិវឌ្ឍវាគ្មានអញ្ចឹងគេអសិជនាករនៅក្នុងច្បាប់ការអភិវឌ្ឍគាត់ដោយចីរភាពគេយល់ទៅផ្ទាល់តម្រង់ថាអ្នកឯងទោះតែធ្វើផ្ទាល់អញ្ចឹងធ្វើរបៀបអញ្ចឹងបានការងារដឹកនាំប្រទេសនឹងឲ្យរីកចម្រើនទៅបានហ្នឹងជាចំណុចមួយដែលយើងមើលឃើញថាច្បាប់ទាំងអស់នេះមិនមែនបងប្អូនយើងយកមកនិយាយដើម្បីគ្រាន់តែជាការងារស្រាប់លេងសើចទេបងប្អូនអានេះជាការងារតម្រូវឲ្យប្រជាប្រដ្ឋនឹងត្រូវតែធ្វើបន្តនៅកិច្ចការងារអស់ខាងហ្នឹងអញ្ចឹងឥឡូវឧទាហរណ៍ថានៅចំណុចទី2នេះដែលយើងនិយាយអំពីការងាររហូតដល់គេបញ្ជាក់ថានេះពូជស្រូវនេះឯងធ្វើនឹងអត់បានផលទេទោះឡាដូពូជស្រូវថ្មីបងមើលមកអាហ្នឹងគេបញ្ជាក់ប្រាប់យើងថានេះឯងធ្វើវិធីសាស្ត្រចាស់ហ្នឹងអត់បានការទៀតទេទោះតែបដូរវិធីសាស្ត្រថ្មីអញ្ចឹងអាការងារចូលរួមក្នុងការងារអភិវឌ្ឍនេះទោះតែមានអ្នកជំនាញណាមួយហើយគាត់ហ្នឹងមានទឹកចិត្តដើម្បីជួយសង្គ្រោះពិតប្រាកដទោះតែមានទឹកចិត្តសង្គ្រោះបានធ្វើទៅរួចបើថាមនុស្សហ្នឹងមានទឹកចិត្តក្នុងការងារដើម្បីតែផលប្រយោជន៍ខ្លួនតែធ្វើរឿងអស់ទាំងនេះមិនចេញទេធ្វើរឿងអស់ទាំងនេះមិនចេញទេអញ្ចឹងឧទាហរណ៍ដល់ពួកយើងយើងមានទឹកចិត្តក្នុងការងារពេញចិត្តយកច្បាប់ហ្នឹងមកបញ្យលមួយមួយដើម្បីឲ្យបងប្អូនយើងយល់ពេលដែលបងប្អូនយើងយល់ហើយហើយទៅធ្វើទៅតាមគោលនយោបាយគម្រោងហ្នឹងវាច្បាស់ជាបានផលហើយតែបើសិនអ្នកណាមួយដែលគាត់យល់ហើយគាត់មិនត្រឹមតែមិនជួយប្រជាជនទេគាត់យកអាផលប្រយោជន៍ទាំងអស់ហ្នឹងតោតេងយកតែកម្រៃហ្នឹងដើម្បីតែឯកជនកាត់មួយអាភិបទាំងអស់ហ្នឹងមិនអាចរីកចម្រើនទៅបានទេជាពិសេសដូចនៅទឹកដីកម្ពុជាអញ្ចឹងប្រជាប្រដ្ឋយើងរស់នៅក្នុងទឹកដីរបស់យើងសុខសប្បាយបែរទៅជារដ្ឋថៃបាលយើងមិនយកអាសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិមកប្រើច្បាប់អន្តរជាតិមានគ្រប់គ្រាន់ច្បាប់ស្ដីពីសិទ្ធិមនុស្សក៏មានច្បាប់ស្ដីពី23ដុល្លារនិយាយពី91ក៏មានច្បាប់ពីស្ដីពីការអភិវឌ្ឍប្រកបដោយចីរភាពក៏មានក៏ប៉ុន្តែហេតុអីបានយើងមិនយល់តបពន្យល់ឲ្យប្រជាជនយើងយល់តបចាំបីទៅចូលការអភិវឌ្ឍតំបន់ត្រៃកោននឹងឲ្យយួនមកគ្រប់គ្រងទាំងអស់ហើយយួនធ្វើបានផលទាំងអស់ហ្នឹងហើយយួនទៅសុកជួនចែកបងមើលសួរថាយើងបានផលស្អីខ្លះអាតំបន់ត្រៃកោនទាំង3ហ្នឹងយួនជាអ្នកចែកទៅវិញហើយគេមិនអភិវឌ្ឍផ្ដាល់លើដីប្រទេសយួនទេគេមកអភិវឌ្ឍផ្ដាល់លើទឹកដីខ្មែរហើយនឹងឡាវបងមកបែរទៅជាប្រជាជនខ្មែរហ្នឹងមិនមែនជាអ្នកធ្វើយួនមកធ្វើយួនយក8លានណាមកធ្វើលើទឹកដីខ្មែរហើយឡាវវាទៅជាវាដូចជាមិនយល់អាការអភិវឌ្ឍរួមគ្នាមាន4ខេត្តមកប្រទេសមានន័យថា12ខេត្តក្នុងរយៈពេលក្នុងចំណោម3ប្រទេសបែរទៅជាមកអភិវឌ្ឍតែប្រទេសឡាវនិងខ្មែរគេថាមកបង្កើនផលនៅប្រទេសឡាវហើយខ្មែរអាប្រទេសយូរអត់មាននិយាយថាទៅបង្កើនផលនៅប្រទេសយូរបានស្អីខ្លះអត់មាននិយាយហើយបងចម្លែកកន្លែងណាឥឡូវបងចម្លែកទេសួរថាការអភិវឌ្ឍរួមគ្នាបែរទៅជាមកអភិវឌ្ឍតែប្រទេសឡាវខ្មែរហើយចាំប្រទេសយូរហ្នឹងគេក៏ដាក់ទេគេថាគេក៏ដាក់ទេបើថាខ្មែរនៅអនុវត្តដដែលมันអញ្ចឹងទេมันអញ្ចឹងទេបងអាហ្នឹងក្រាន់តែជាការបរិយាយរបស់គេដើម្បីធ្វើយ៉ាងណាឲ្យប្រជាប្រដ្ឋយើងស្ងប់ចិត្តតែប៉ុណ្ណោះតែពេលចូលទៅអាទឹកពេញកែវហូរទៅណាបងទឹកកន្លោហ្នឹងទឹកយួនឡើងពេញកែវអស់ហើយ8លានណាគ្រូធ្វើកើកើតរួកន្លែងធ្វើការងារអត់បានទេអញ្ចឹងវាទៅមើលឃើញប្រទេសលាវហើយប្រទេសខ្មែរដែលជាចំឡោះនៅទំនេណាដីនៅទំនេទាំងអស់នេះដែលប្រជាជនយើងគ្មានដើមទុនទៅធ្វើទេនៅទីនេះគេចង់និយាយថាការអភិវឌ្ឍកម្មកសិកម្មហ្នឹងត្រូវមានការចូលរួមដើមទុនពីរដ្ឋាភិបាលដើម្បីបញ្ជូនទៅឲ្យទីតាំងផ្ទាល់នៅតំបន់ណាដែលខ្វះចំណេះដឹងខ្វះថវិកាខ្វះធនធានមនុស្សអញ្ចឹងបញ្ជូនខ្វះមធ្យោបាយមធ្យោបាយទាំងអស់ហ្នឹងទៅឲ្យប្រជាជននៅទីនោះអភិវឌ្ឍផ្ទាល់មិនទៅឲ្យអភិវឌ្ឍហ្នឹងនាំឲ្យប្រជាជននៅទីនោះហ្នឹងគឺថាហៀទឹកភ្នែកទឹកសម្បោទេអានេះបាត់បង់ទឹកដីអញ្ចឹងចំណុចទាំងអស់នេះវាចង់ណែនាំឲ្យប្រជាប្រដ្ឋយើងនឹងចង់ប្រែប្រដ្ឋវិបាលគឺជាអ្នកនាំឲ្យមនុស្សធ្វើមិនមែនទៅនាំអ្នកដតីមកធ្វើចំនួនរដ្ឋវិបាលទេរដ្ឋវិបាលក៏មិនជាសប្ដងនេះចង់បោះបង់ចោលនៅភារកិច្ចរបស់ខ្លួនខ្ជិលខ្ជិលដល់និយាយថាខ្ជិលមិនចង់មើលថែអាថ្មឯនោះម្ដងហ្នឹងអញ្ចឹងឲ្យប្រទេសមួយទៅគ្រប់គ្រងឯងហ្មងប្រទេសខ្មែរសព្វថ្ងៃនេះឲ្យគេទៅគ្រប់គ្រងចំនួនខ្លួនអញ្ចឹងតើកណាឲ្យយួនចូលមកយួនទៅគ្រប់គ្រងកន្លែងចំនួនរដ្ឋឯបានណារដ្ឋឯបានមិនបាច់មើលទេអ่าមួយឆ្នាំមិនឲ្យអញតែ1លានដុល្លារបានអញសប្បាយចិត្តឲ្យអញ3ខែទេ
4ខែហើយបើថ្ងៃថ្ងៃក្រោយចង់បានទេឲ្យថែម2ខែទៀតឲ្យតែបានផលបន្តិចទៅជួររដ្ឋឯបាននោះវាមិនខ្វល់ពីរឿងប្រជាជនប៉ះពាល់ប៉ុណ្ណាទេអញ្ចឹងអានេះវាកំពុងតែរត់គេចពីភារកិច្ចរបស់វាអានេះកំជិលណាមនុស្សកំជិលហើយមិនត្រឹមតែមិនមានការគិតពិចារណាដើម្បីរួមវិធីសាស្ត្រជួយប្រជាជននៅទីនោះទេថែមទាំងបោះបង់ប្រជាជននៅទីនោះចោលហើយប្រគល់សិទ្ធិប្រជាជនទាំង3 4ខែទៅឲ្យអ្នកដទៃទៅគ្រប់គ្រងអាហ្នឹងចំណុចទៅខ្ញុំកណាហ៊ាននិយាយថារដ្ឋាភិបាលមិនយល់ចិត្តទុកដាក់កន្លែងហ្នឹងហ្មងមានមន្ត្រីមួយរូបគាត់និយាយថាបើបងប្អូនយើងមិនចង់ចូលអាក្រុម CLV ហ្នឹងទេបងប្អូននាំគ្នាទៅឲ្យច្រើនបងមានលឺសូរគាត់និយាយថាអញ្ចឹងនាំគ្នាទៅទស្សនកិច្ចនាំគ្នាទៅនងនឹងឲ្យច្រើនគ្នាបងមើលមកវាចោតទៅលើប្រជាជនយើងមិននាំគ្នាទៅនងនឹងវិញហើយសូរថាបើបងប្អូនយើងមិនចាំបាច់ទៅនៅទេឲ្យតារដ្ឋថៃបាលហ្នឹងយកដើមទុនទៅជួយយកចំណេះដឹងទៅផ្សារព្រោះនៅទីនោះហើយយកការអភិវឌ្ឍការអភិវឌ្ឍហ្នឹងឲ្យទៅដល់ទីនោះសួរប្រជាជននៅទីនោះចំណោមប្រជាជនប៉ុណ្ណឹងគាត់អភិវឌ្ឍទីនោះបានជោគជ័យធ្លាប់ឥឡូវឧទាហរណ៍ស្រែម្នាក់មានហិកតាបងឲ្យតែមានពូជស្រូវឲ្យតែមានពូជដំណាំហ្នឹងត្រឹមត្រូវហើយទៅតាមស្តង់ដារអន្តរជាតិដែលយើងមានបរិយាយកំពុងតែនិយាយនៅតាមពូជស្រូវពូជដំណាំទាំង lain ហ្នឹងយកកាត់អភិវឌ្ឍហើយរស់ទីផ្សារឲ្យគាត់បើគាត់ធ្វើមិនជីងសកាឬក៏ឬក៏គាត់ចោតថាប្រជាពលរដ្ឋខ្ញុំមិនចង់ទៅរស់នៅកន្លែងហ្នឹងដល់វាមិនមែនទេបងវាមានប្រជាពលរដ្ឋរស់នៅទីនោះស្រេចហើយទោះបីប្រជាពលរដ្ឋហ្នឹងជាប្រជាពលរដ្ឋជនជាតិភាគតិចជនជាតិដើមគួយចរាយអេដេក៏ដោយពួកគាត់ក៏មានគ្រួសារក្នុងការរកស៊ីដែរក៏ប៉ុន្តែគាត់ថាគាត់រកស៊ីសប្ដាហ៍ហ្នឹងដូចខ្ញុំនិយាយមិញអញ្ចឹងគាត់រកស៊ីទៅតាមទំនៀមទម្លាប់ប្រពៃណីដើមរបស់គាត់វាមិនកែប្រែទៅតាមអាទម្រង់ច្បាប់ថ្មីនេះអូខេកណ្ដាលកែប្រែទៅលើអាទម្រង់ការប្រវត្តិប្រកបដោយជារបៀប 100% 4ខែហ្នឹងបើមិនជោគជ័យហើយជឿនលឿនទៀតបញ្ចប់បាច់ប្រទេសវៀតណាមយកឡើងមកនេះអរគុណណាស់អរគុណសរិនពេលនេះយើងប៉ុណ្ណឹង